ส่งฝากข้อมูลการชแนลบิ๊กเลสันเทเอกថ្ងៃនេះ channel យើងខ្ញុំមានស្បែកជើងមួយថ្មីបង្ហាញលោកអ្នកស្បែកជើងនេះជាប្រភេទស្បែកជើងក្រវ៉ាត់កាយមានពណ៌ខ្មៅកម្ពស់13សង់ទីម៉ែត្រចំពោះសាច់ស្បែកជើងជាប្រភេទសាច់រលោងចានៅផ្នែកខាងមុខវាឡាយជាមួយនឹងខ្សែច្រើនខ្សែចានៅផ្នែកកជើងមានក្រវ៉ាត់ផងដែរចាចំពោះស្បែកជើងនេះមានកម្ពស់13សង់ទីម៉ែត្រចំពោះម៉ូតនេះមានទំហំពីលេខ34រហូតដល់លេខ41មាន4ពណ៌មានពណ៌សពណ៌ខ្មៅពណ៌ក្រហមនិងពណ៌ចុងក្រោយគេគឺពណ៌លឿងសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី channel យើងខ្ញុំ